ដែរណាតែញ៉ាំការគេហើយមកផ្ទះវិញធ្វើម្ហូបញ៉ាំខ្លួនឯងទៀតនិយាយរួមទៅប៉ាប៉ៅប៉ៅធ្វើបានគ្រប់យ៉ាងចឹងក៏អញ្ចឹងទៅតែងគ្រឿងសមុទ្រពីផ្សារណាត់មកស្រស់ញ៉ាំជាមួយទឹកដូងនិយាយថាជាតិអើយជាតិនិយាយនឹងស្លន់ស្លោសាហាវការងារជន់កគ្នាដល់ពេលអញ្ចឹងគ្មានបានទៅកន្លែងសាឡនអីទេគៀបសក់ខ្លួនឯងផាត់មុខខ្លួនឯងស្រាលស្រាលទៅព្រោះអីសក់យើងវាថាទៅមកកក់ហើយអញ្ចឹងអាឡូអាឡងគៀបតាមផ្លេតនោះវាចេញមុតចេញភ្លីស្អាតហើយ make up ក្នុងឡានហើយភ្លើងភ្លឹមភ្លឹមភ្លើងឡើងអាលាក់ខ្ញុំចូលចិត្តបែបរៀងស្រាលស្រាលអញ្ចឹងតផាត់ខ្លួនឯងទៅបានត្រូវចិត្តបើស្ត្រីមានផ្ទះមិនធម្មតាទេមើលកូនផងផាត់មុខផង និយាយថាឡើងវល់ពេញឡានហ្មងខ្ញុំនឹកស្មានថាប៉ៅប៉ៅដងថ្នាក់ហ្នឹងឯងក៏ឃើញម៉ាក់លីបការ៉េមភ្លៀងខ្លួនឯងហ្នឹងដឹងស្អីដែរនោះប៉ៅប៉ៅខ្លាំងជាងខ្ញុំទីបើថារឿងញ៉ាំវិញលុតមាត់លុតកអត់របបសាហាវហ្មងផាត់ថ្ពាល់បន្តិចច្មោបន្តិចតបកភ្នែកបន្តិចគូសចិញ្ចើមបន្តិចលាប mascara ហើយលាបការ៉េមពណ៌នូតនៅលើមាត់ឃើញស៊ីស្អាតហ្មងគូតែប្លីងប្លីងពីលើមុខតិចមកតែប៉ុណ្្នឹងឯងរួចរាល់ឥឡូវចូលមកទិញឈុតមួយសិន ថ្ងៃហ្នឹងឯងក៏មកទិញតែឯងដល់ហាងនេះឲ្យតម្រងមករហូតហ្មង អានេះតាសបកខោអាវស្អាតៗបងប្អូនចូលមកនឹងមានខោអាវទៅវិញឥឡូវមកដល់រោងការហើយយើងប្រញាប់ប្រញាប់អញ្ចឹងទៅពេលមកដល់ភ្ញៀវគេទៅបញ្ចូលដែរអញ្ចឹងអត់អីវិញមិត្តភក្តិខ្ញុំទាំងគូហ្មងតែខាងស្រីស្និទ្ធជាងស្និទ្ធស្នាលដល់បេះដូងតែម្ដងបងប្អូនឃើញខ្ញុំអញ្ចឹងមិត្តភក្តិខ្ញុំអត់សូវមានច្រើនទេតែមិត្តភក្តិខ្ញុំតែមានតាំងប៉ុន្មានតែខ្លឹមខ្លឹមណាដូចគេនិយាយចឹងពីក្មេងមិត្តច្រើនទៅពេលអាយុច្រើនទៅអស់មិត្តលីងអត់ទាន់បានញ៉ាំការផងលេងប៉ាប៉ប៉ៅហើយនឹងប៉ាប៉ៅទាមកផ្ទះវិញចឹងទៅសាណាត់ទិញគ្រឿងសមុទ្រយកមកស្រស់ឲ្យញ៉ាំបណ្ដោយទៅហើយនឹងកូនគេនេះត្រូវដៃត្រូវជើងគ្នាល្អណាស់មកចូលមើលវីដេអូវិញឃើញសក់ឡើងអាឡងល្អហ្មងសក់នេះខ្ញុំកក់តាំងពីម្សិលមិញបងប្អូនខ្ញុំប្រើសាប៊ូអាឡុកនេះត្រូវខានកក់មកយប់ពីយប់ក៏សក់យកអត់ឡើងប្រេងហើយទៅសក់យកមានជីវិតជីវ៉ាអាឡោះអាឡងកាត់បន្ថយសក់ជ្រុះបានឡងច្រើនមែនតើហ្មងពេលដែលប្រើត្រូវចឹងស្រឡាញ់សក់ខ្លួនឯងខ្លាំងខ្លាំងសាប៊ូអាឡុកហ្នឹងជា brand នាំចូលរបស់ Nasika នៅតាមផ្សារយើងឥឡូវមានលក់ឲ្យបងប្អូនអត់បារម្ភមកមើលគ្រឿងសមុទ្ររបស់យើងវិញស្រស់លាយទឹកដូងណាអូយក្លិនឈ្ងុយហើយសាច់វាឡងផ្អែមឆ្ងាញ់មែនតើបាច់ដាក់លីទឹកបងប្អូនដាក់ដូងក្អូបតែមួយផ្លែចឹងទៅដាំវាពុះនៅពេលដែលយើងដាំទឹកដូងនឹងពុះហើយសំយើងតម្លាក់គ្រឿងសមុទ្រចូលបងប្អូនស្រស់អីក៏ត្រូវដែរមិនថាបកាបកងមឹកឬមួយក៏ក្តាមចេះទេបើថាក្តាមទៀតកាន់តែឆ្ងាញ់ព្រោះថាវាទឹកដូងនោះវាជ្រាបចូលទៅក្នុងសាច់ក្តាមហ្នឹងឡងផ្អែមហើយកាត់ក្លិនឆ្អាបក្តាមនឹងបានឡើងច្រើនបើចាំថែមគល់ក្រៃម្ដេចតិចក៏បានដែរកណ្ដុំតែបាត់បង់រសជាតិដើមឆ្ងល់ប៉ាប៉ាប៉ុណ្ណឹងទេបងប្អូនតែស្គាល់របស់ញ៉ាំណាខូចយើងធ្វើអីញ៉ាំអញ្ចឹងលុតមាត់លុតកអណ្ដាតវិញលាតចង់1ម៉ែត្រចាំមើលខ្ញុំបញ្ឆោតមួយណាចាំមើលធំបន្តិចឲ្យអង្គុយមុខបាំងម្នាក់ឯងបកកាយញ៉ាំអញ្ចឹងហ៎នៅពេលដែលក្តាមយើងឆ្អិនយើងដាក់ងាវចូលមកស្រស់តាមមួយផ្លេតបានហើយឲ្យងាវរបស់យើងនៅឈាមតិចតិចហើយងាវបន្តិចហ្នឹងស្រស់ល្អដល់ហើយបងប្អូនសូម្បីតែក្តាមមកក៏សាច់អងណែនណែនដែរដល់ពេលគ្រឿងសមុទ្រយើងស្រស់អញ្ចឹងដាក់ជាមួយទឹកដូងទៅឆ្ងាញ់លើសពីឆ្ងាញ់ប៉ៅប៉ៅរាល់ពេលដែលឃើញតែចិត្តខ្លួនញ៉ាំអីគឺធ្វើអាការៈបែបហ្នឹងនិយាយទៅដូចអត់ដែរបានមានអីញ៉ាំអញ្ចឹងអូខ្ញុំសុំខ្លាចហ្មងលឺតែសលេងយើងដុះបាយក៏ងើបក្រាស់ចេញមកដែរខ្នាញ់អើយខ្នាញ់មកមើលក្តាមរបស់យើងវិញហែកមួយណាមកក៏ខ្លាញ់ក៏សាច់ល្អណែនណែនស្នូក។